បើសិនជាអត់ចង់ឲ្យមានគ្រោះក្នុងតម្រងនោមទេជៀសពពួកកូកាពពួក soft drink អីអស់ហ្នឹងបងប្អូនឬក៏ពពួកសូដាអីអស់ហ្នឹងបុរសនេះតាមរយៈព័ត៌មាននេះបុរសម្នាក់គាត់ផឹកកូកាហ្នឹង3លីត្រក្នុងមួយថ្ងៃហើយគាត់កើតគ្រោះក្នុងតម្រងនោមគ្រោះគាត់គឺ35គ្រោះរូបនេះគឺរូបដែលពេទ្យបានដកគ្រោះនឹងចេញនេះនេះគឺជាការស្រាវជ្រាវដែលគេធ្វើពិសោធន៍ច្រើនខ្លាំងមែនតើបានបង្ហាញថាពពួក soft drink មិនមែនតែកូកាណាអាភេសជ្ជៈអីអស់ហ្នឹងខ្ញុំដាក់លើក្រោយបងប្អូនមើលមានច្រើនណាស់ពួកអាកំប៉ុងកំប៉ុងអីអស់ហ្នឹងគឺងាយបង្កឲ្យមានគ្រោះនៅក្នុងតម្រងនោមមូលហេតុគឺដោយសារតែនៅក្នុងភេសជ្ជៈអស់ទាំងហ្នឹងគេប្រើ high fructose corn syrup ពួកអាហ្នឹងគឺជាជាតិស្ករប៉ុន្តែដូចស្ករហ្នឹងគឺឆ្ងាញ់គេហៅថាមេស្ករបានអញ្ចឹងគេប្រើពួកអាហ្នឹងហើយពួកអាហ្នឹងនៅពេលដែលយើងញ៉ាំច្រើនវាបង្កឲ្យឡើង uric acid អញ្ចឹងតែកាលណា uric acid កើតឡើងនៅក្នុងរាងកាយរបស់យើងគឺយើងងាយនឹងកើតគ្រោះតម្រងនោមដោយសារ uric acid ហ្នឹងហើយមួយទៀត fructose ណានៅពេលដែលយើងញ៉ាំទៅវាធ្វើឲ្យកាល់ស្យូមចេញច្រើនតាមទឹកនោមរបស់យើងអញ្ចឹងណាអញ្ចឹងកាលណាទឹកនោមយើងមានកាល់ស្យូមច្រើនគឺងាយបង្កឲ្យមានគ្រោះនៅក្នុងតម្រងនោមហើយនៅក្នុងភេសជ្ជៈអស់ហ្នឹងក៏មាន phosphoric acid ដែរ phosphoric acid ហ្នឹងនៅពេលដែលយើងញ៉ាំចូលទៅវាធ្វើឲ្យរាងកាយយើង mobilize ធ្វើឲ្យកាល់ស្យូមមានដំណើរការខុសពីមុនអញ្ចឹងនេះគឺជាមូលហេតុមួយដែលងាយនឹងបង្កឲ្យមានគ្រោះតម្រងនោមព្រោះកាល់ស្យូមគឺជាគ្រឿងផ្សំមួយនៃគ្រោះក្នុងតម្រងនោមកាល់ស្យូមគឺជាសារធាតុរ៉ែតែកាលណាវាកក់កុញច្រើនពេកវាទៅជាគ្រោះរឹងរឹងហើយពេលដែលគេវះអាគ្រោះតម្រងនោមនេះឃើញសសដុំដុំហ្នឹងអាហ្នឹងកតិចកាល់ស្យូមចុងក្រោយគឺសារធាតុកាហ្វីនសារធាតុកាហ្វីនមិនមែនមានតែនៅក្នុងកាហ្វេណាបងប្អូនពួកភេសជ្ជៈអាល់កុលជលយើងញ៉ាំទៅយើងស្វាងយើងអីហ្នឹងបងប្អូនមើលគ្រឿងផ្សំក្រោយទៅគឺគ្រូរីណាឬក៏កាហ្វីននឹងឯងកូកាក៏មានដែរអ្នកខ្ញុំមើលតែគ្រឿងផ្សំមកដឹងឲ្យភេសជ្ជៈកំប៉ុងកំប៉ុងគេដាក់ក្នុងនឹងដែរដើម្បីយើងមានធម៌ពលយើងអត់ងុយគេយើងស្វាងអីចឹងណាតែថាអាបើកូជលឯងយល់ថាមានកាហ្វីនចុះកូកាមានដែរមានអ្នកអាចមើលបានសារធាតុអាសារធាតុកាហ្វីនហ្នឹងក៏ងាយយើងបង្កគ្រោះក្នុងតម្រងនោមដែរវីដេអូនេះមិនមែនធ្វើទៅបន្លាចប្រហ័យបងប្អូនទេប៉ុន្តែយើងញ៉ាំញ៉ាំតិចតួចកុំឲ្យញ៉ាំច្រើនពេកខ្ញុំយូរយូរខ្ញុំញ៉ាំម្ដងដែរទេខ្ញុំអត់ញ៉ាំរាល់ថ្ងៃក៏អត់ញ៉ាំញឹកញាប់ដែរដូចករណីនេះវាជ្រុលហើយញ៉ាំដល់3លីត្រក្នុងមួយថ្ងៃ សម្រាប់បងប្អូនចង់បានស្បែកស្អាតមានសុខភាពល្អខ្ញុំណែនាំ Skin Care Labo ដែលជា brand កូនខ្មែរផលិតនៅប្រទេស New Zealand នៅក្នុងរោងចក្រដែលមានស្តង់ដារនេះគឺខ្ញុំជាមួយអ្នកជំនាញផលិតលើ Skin Care ក្នុងការផលិតយើងនៅមន្ទីរពិសោធន៍ព្រោះយើងទៅពិសោធន៍ផ្ទាល់ផ្ទាល់ឲ្យខ្លួនឯង Skin Care មួយមួយគឺចំណាយពេលពី2ឆ្នាំកន្លះទៅ3ឆ្នាំទៅអាចផលិតចេញបានហើយកន្លែង storage ខ្ញុំដើរនេះមិនមែនតែមួយជួរហ្នឹងទេណាគឺ10ជួរបងប្អូនរោងចក្រធំមែនតើគេមានដុកទ័រសើស្បែកនៅប្រចាំគេមានអ្នកជំនាញខាងគីមីវិទ្យាហើយនិងអ្នកជំនាញខាងផលិត Skin Care មានម៉ាស៊ីនតេស្តជាច្រើនហើយរបស់យើងគឺធានាស្តង់ដារជូនតែម្ដងបងប្អូនប្រើប្រាស់ដោយទំនុកចិត្តមិនបាច់ភ័យខ្លាចផលិតផលសុទ្ធអត់មានដាក់សារធាតុកាត់សារធាតុលាយស្តង់ដារអន្តរជាតិតែម្ដង។